នោណាក៏ដឹងដែរថាប្រធានាធិបតីចិនស៊ីជីងភីងគឺជាអធិរាជចំនួនថ្មីនៃបកកុម្មុយនីស្តចិនសម័យទំនើបនេះបរោះនេះហើយដែលប្រជាជនចិនកំពុងសម្លឹងមើលថាតើគាត់អាចកាន់អំណាចអស់មួយជីវិតបានដែរឬទេព្រោះបរោះខាងនេះជាអ្នករុញឲ្យបកកុម្មុយនីស្តរបស់ខ្លួនលើកខ្លួនឲ្យឡើងកាន់អំណាចអស់មួយជីវិតស៊ីជីងភីងធ្វើតបតែជាអ្នកកែតម្រង់ចំនួនថ្មីមែនប៉ុន្តែផ្នែកគំនិតគឺប្រការនឹងកុម្មុយនីស្តក្រហមដដែលក្រោមការដឹកនាំរបស់បរោះវ័យ66ឆ្នាំនៅឆ្នាំនេះគឺបណ្ដាតំបន់ផ្សេងផ្សេងមិនអាចងើបតវ៉ាប្រឆាំងនឹងរដ្ឋអំណាចរបស់ខ្លួនបានឡើយជាក់ស្ដែងតំបន់ជីងជាងដែលសម្បូរទៅដោយជនជាតិអ៊ុយហ្គើរកាន់សាសនាមូស្លីមគឺជនជាតិភៀតតិចនេះត្រូវបានកងទ័ពប្រជាជនចិនវាយបង្ក្រាបយ៉ាងខ្លាំងកាលពីអំឡុងឆ្នាំ 2013-2014 ដោយសារតែតំបន់នោះប្រឆាំងនឹងគោលនយោបាយរបស់ទីក្រុងប៉េកាំងតាមអង្គការសិទ្ធិមនុស្ស Amnesty International ពលរដ្ឋតំបន់សេដ្ឋកិច្ចស្វាយ័តនេះជិត1លានអ្នកត្រូវបានអាជ្ញាធរក្រុងប៉េកាំងឃុំខ្លួនហើយអ្នកខ្លះធ្វើទរណកម្មដោយពលកម្មធនធ្ងន់នេះគឺជាការអនុវត្តទរណកម្មមួយក្រោមការដឹកនាំរបស់លោកស៊ីជីងពីងត្រឡប់ទៅរកការបង្ក្រាបនៅទីអានមិនឆ្នាំ1989វិញគឺនៅពេលនោះបាតកោភិជ្រានជានិស្សិតបញ្ញវន្តបានធ្វើបាតកម្មទាមទារឲ្យបកកុម្មុយនីស្តចិនកែតម្រង់ការដឹកនាំប្រទេសគឺទៅរកប្រព័ន្ធសេដ្ឋកិច្ចសេរីនិយមតែផ្ទុយទៅវិញប្រធានាធិបតីតេងស៊ីវភីងកាលនោះបានបង្ក្រាបបាតកោយ៉ាងឃោរឃៅបំផុតដោយប្រើប្រាស់កងទ័ពនិងបើករថក្រោះបកិនបាតកោតែម្ដងគឺស្លាប់បាតកោដល់ទៅជាង10000នាក់ការបង្ក្រាបនេះផ្ដើមឲ្យសហគមន៍អន្តរជាតិកោតទោសចិនយ៉ាងខ្លាំងតែមេដឹកនាំចិនធ្វើប្រងើយហើយបែរជាចាត់ទុកថាជារឿងផ្ទៃក្នុងរបស់ខ្លួនប្រជាជនប៉េកាំងចាប់តាំងពីពេលនោះមកបានបាក់ស្បាតយ៉ាងខ្លាំងហើយមិនដែរចេញមកធ្វើបាតកម្មប្រឆាំងនឹងបកកុម្មុយនីស្តចិនម្ដងណានោះទេមកដល់សម័យកាលស៊ីជីងពីងនេះគឺមេដឹកនាំរុកនេះទោះបីដឹកនាំប្រទេសស្ថិតនៅក្រោមការកែតម្រង់ឈ្មោះទៅរកសេដ្ឋកិច្ចជឿនលឿនក៏ដោយតែបរិះនេះមិនដែរអត់ឱនទៅលើអ្នកប្រឆាំងនឹងលោកម្ដងណាទេហើយជនណាដែលប្រព្រឹត្តអំពើពុករលួយគឺបរិះនេះចាត់ទុកថាជាអ្នកប្រឆាំងនឹងបករបស់លោកហើយត្រូវនាំខ្លួនឡើងតុលាការគឺរាប់ពាន់អ្នកទៅហើយដែលមានទោសប្រហារជីវិតប៉ុន្តែសំណួរសួរថាហើយអ្វីបានជាលោកស៊ីជីងពីងស្ថិតនៅក្នុងស្ថានភាពវិលវល់មិនដឹងថាត្រូវបង្ក្រាបបាតកោហុងកុងដោយបង្ក្រាបតំបន់ជីងជាងឬមួយក៏បកកុម្មុយនីស្តចិនក្រុងប៉េកាំងរកវិធីសម្របសម្រួលជាមួយនឹងបាតកោឡើងវិញតាមមិនដូច្នេះទេគឺប្រជាជនក្រុងហុងកុងពិតជាអ្នកឈ្នះលើទីក្រុងប៉េកាំងនៅដំណាក់កាលនេះយ៉ាងណាមើលទៅក្រុងប៉េកាំងមិនអោយខ្លួនចោះចាញ់នឹងកូនកោះតូចមួយនេះទេការពិតលោកស្រីខារីឡាមអភិបាលក្រុងហុងកុងបានរៀបចំបង្វិចទៅក្រុងប៉េកាំងវិញហើយតែត្រូវមេដឹកនាំប៉េកាំងបង្គាប់អោយនៅក្រាញអំណាចដើម្បីអ្វីដែលក្រុងប៉េកាំងហៅថាកម្មាភិបាលមិនចោះចាញ់សម្ពាធបែបមូលធននិយមឡើយគិតមកដល់ពេលនេះគឺជាង2ខែហើយដែលប្រជាជនក្រុងហុងកុងធ្លាប់រស់នៅក្រោមរបបសេរីនិយមនៃអាណានិគមអង់គ្លេសនៅតែបន្តនាំគ្នាធ្វើបាតកម្មយ៉ាងសស្រាក់សស្រាំហើយគោលដៅរបស់ពួកគេត្រូវបណ្ដេញលោកស្រីខារីឡាំពីអំណាចបាតកោបានសន្យាថាសុខចិត្តស្លាប់គឺមិនចោះចាញ់នឹងលោកស្រីដេខាតហើយថាខ្លួនអាចរំសាយអារម្មណ៍វិញនៅពេលណាដែលលោកស្រីប្រកាសលាលែងពីតំណែងមកដល់ពេលនេះគ្មានសញ្ញាណាមួយថាលោកស្រីឡាំចង់ទៅក្រុងប៉េកាំងវិញទេហើយបើលោកស្រីធ្វើដូចនេះគឺក្បត់នឹងវិន័យរបស់បកគុំនេះក្នុងន័យនេះហើយដែលរដ្ឋអំណាចទីក្រុងប៉េកាំងគិតថាតើខ្លួនត្រូវបង្ក្រាបបាតកោឬត្រូវសម្របសម្រួលនឹងបាតកោបើលោកស្រីចោះចាញ់ពីតំណែងគឺអាម៉ាស់ខ្លាំងណាស់ស្ថានភាពហឹង្សាផ្ទុះឡើងពីមួយថ្ងៃទៅមួយថ្ងៃបាតកោជាង430នាក់ត្រូវបានចាប់ខ្លួននិងរាប់រយនាក់រងរបួសតែនៅពេលជាមួយគ្នានេះស្ថានភាពអាជ្ញាធរជាច្រើនត្រូវបានបាតកោដុតកំឡោចមកដល់ពេលនេះគឺជាសារគំរាមរបស់ទីក្រុងប៉េកាំងមកលើដែនដីហុងកុងបានទម្លាក់ជាបន្តបន្ទាប់នៅពេលដែលវីដេអូឃ្លីបមួយបង្ហាញពីសមយុទ្ធរបស់ពួកយោធាដើម្បីបង្ក្រាបបាតកោហុងកុងក៏បានផ្សព្វផ្សាយពីពេញបណ្ដាញសង្គមចំណែកឯវោហារសាររបស់អាមេរិកនិងចិនប៉ះទង្គិចគ្នាយ៉ាងខ្លាំងក្រសួងការបរទេសចិនបានហៅបាតក
ម្មរបស់ក្រុងហុងកុងថាអាមេរិកនៅពីក្រោយទីក្រុងប៉េកាំងបានព្រមានអាមេរិកកុំឲ្យលេងនឹងភ្លើងប៉ុន្តែអាមេរិកវិញបានប្រាប់ទៅទីក្រុងប៉េកាំងថាឲ្យទប់កំហឹងគឺកុំប្រើហិង្សាណាទៅលើបាតុករព្រោះបើធ្វើដូច្នេះគឺអាម៉ាស់ខ្លាំងណាស់តែយ៉ាងណាក៏ដោយព្រឹត្តិការណ៍នេះត្រូវបានអ្នកសង្កេតការណ៍វាតម្លៃថាប្រជាជនក្រុងហុងកុងបានឈ្នះដំណាក់កាលដំបូងលើរដ្ឋអំណាចចិនក្រុងប៉េកាំងគឺឈ្នះទាំងចិត្តសាស្ត្រនិងកម្លាំងនយោបាយព្រោះជាង2ខែមកហើយគឺអាញាធរកុម្មុយនីស្តចិនស្ថិតនៅក្នុងភាពមិនច្បាស់លាស់លើដែនដីហុងកុងដែលខ្លួនបានយកមកគ្រប់គ្រងវិញពីអាណានិគមអង់គ្លេសនៅឆ្នាំ1997ក្រោមគោលនយោបាយប្រទេសមួយប្រព័ន្ធ2